បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនបាទចេញទៅមើលគោទេបងប្អូនបាទនេះទៅខាងជីដែនបាទទៅខាងភូមិអូដាបាទអូដាបាទអូដាដំណាក់សានហ្នឹងបាទហ្វេនហ្វេនក៏ស្គាល់គេធូតាមកាឡាយបាទអញ្ចឹងក៏ហៅឲ្យទៅមើលបាទហើយគោនេះក៏គោគាត់ឈ្មួញដែរបាទគាត់នេះទិញប្រុសបាទទិញប្រុសលក់ប្រុសលក់ទៅបានថែអត់ពី1ខែលក់ពី1ខែលក់ទៅណាបាទនេះឡើងភ្នំទៅបងប្អូនឡើងភ្នំទៅ បាទយ៉ាងចាំតាមដានវីដេអូពីដើមដល់ចប់បងប្អូនណាហើយបើអ្នកដែលថាមានគោមានអីលក់កុំភ្លេចតាក់ទងមកបាទនេះទូទៅមើលជាប្រចាំថ្ងៃបាទហៅទៅហៅទៅបងប្អូនបាទហៅទៅហៅទៅបាទលក់តិចលក់ច្រើនតាមហ្នឹងទៅបងប្អូនបាទតាមបងប្អូនមានបណ្ណាលក់ប៉ុណ្ណោះទៅបាទទៅមើលបានមេក្រមុំក្រមុំស្អាតមិននឹមបងប្អូនអើយបាទក្រិនដឹកមកផ្ទះភ្លាមអស់ភ្លាមបងប្អូនណាបាទបាទតើវ៉ានេះបាទអ្នកពុកកូនគាត់ជូនទៅមើលបាទគោឪពុកគាត់3កូនគាត់3បាទគាត់ទៅទិញប្រុស ទិញមកចិញ្ចឹមផែខ្ទង់2 3ខែហ្នឹងបាទទិញមកថែបាទទិញមកថែតែពេលគោពុកគាត់ថែទៅវាបានចំណេញតិចតួចតែពេលគោកូនអត់ទាន់ចំណេញទេព្រោះគាត់ទិញញាស់ថ្លៃពេកអញ្ចឹងគាត់ថាគាត់ទៅរៀនទិញលក់ដបងដបងទៅគាត់ទិញរឿងញាស់ថ្លៃទិញមកថែថែទៅក៏បានបានធំថិតចំណេញក៏លក់ទៅបងប្អូនបាទនេះនេះគោគាត់នេះបាទតាមព្រៃភ្នំតាមចំការវាស្មៅមិនសូវមានប្រមាណទេបាទចឹងមានកន្លែងតរៀបតិចធ្វើស្រែទៅវាជ្រុតអស់ក៏យកមកចងទៅគៀនគៀនហ្នឹងទៅបាទនេះបាទគោម្នាក់3ក្បាលបាទគោពុកកាត់ចំណេញបាទកាត់បានចំណេញខ្លះតិចតួចមួយក្បាល4 10ម៉ឺនទៅបងប្អូនណាបាទតែបើគោកូនខាតហើយតិចមកថ្លៃថ្លៃណាស់បងប្អូនបាទនេះមេនេះអត់ទាន់ត្រូវថ្លៃទេទិញកាត់បាន2មេកំមុំផ្សេង2ក្នុងទៀតប៉ុន្តែគោកាត់បកែទិញគោតរៀងតរៀងគ្នាគោកាត់ចលះចលះគ្នាបងប្អូនបាទទេសភាពតាមជើងភ្នំនិយាយវាលឺស្នូក្របឌូមឌូមមកប៉ុណ្ណឹងលឺមកពីខាងណាប៉ុណ្ណឹងដឹងលឺបាទទៅនោះដឹងលឺតាមវាលវាលញ៉ិនអ្នកខេត្តបន្ទាយមានជ័យសឹងទាំងអស់គ្នាគ្មានណាថាមិនលឺទេគឺបាទលឺទាំងអស់គ្នាហ្នឹងបាទទាំងខ្ញុំទាំងគេនឹងគ្រាន់ថាយើងនៅរឿងឆ្ងាយលឺរឿងតិចទៅអ្នកនៅរឿងជៀកគៀកឬលឺរឿងខ្លាំងទៅបាទជាពិសេសបើយើងទៅតាមវាលស្រែដឹងលឺបាទស្នូក្របដូចផ្គូលឿនញ៉គលគលបាទយូរយូរទៅរឿងសឿមរឿងសឿមបងប្អូនបាទនេះយ៉ាងមិនគួរណាយើងមកសេរីយើងនេះកើតមកតិនសម័យសង្គ្រាមគេដែរទេបងប្អូនបាទស្គាល់ហើយនេះស្នូក្របបាទសំលេងក្របផ្លោងប៊ុងបាំងប៊ុងបាំងបាទនេះមើលគោគាត់នោះមួយនោះមួយក៏ឲ្យចងលៀមតាមចកាតាមវាលទៅបងប្អូនណាបាទតែយើងចរចាទៅក៏ត្រូវបាន2បាទត្រូវបាន2បងប្អូនណាបាទដោយសារគោផ្សេងផ្សេងទៀតគាត់ទិញមកថ្លៃជាពិសេសគោកូនគាត់ទិញមកថ្លៃថ្លៃណាមកពុកគាត់ទិញមករឿងសំសំថ្លៃទៅក៏ចំណេញតិចតួចវាមិនបានទិញច្រើនអញ្ចឹងណាបាទដោយសារទេសជាតិមានសង្គ្រាមមកគាត់ក៏មានពេលថែយូរដែរបាទអញ្ចឹងគាត់បានណាគាត់ចំណេញគាត់លក់ទៅអាណានឹងខាត់ទុកទៅបាទនេះបានមេនេះមួយនេះបាទមេស្អាតណាស់មេកំមុំនេះបាទនេះនេះមួយទៀតបាទ2នេះឯងបាទទិញបាន2នេះឯងបងបាទច្បាប់ហេតុគាត់ថាទិញភ្លាមគឺឲ្យឡានទៅយកភ្លាមភ្លាមតែម្ដងបាទអត់មានចាំទុកផ្ញើយូរអីទេបងបាទទិញត្រូវភ្លាមកក់លុយហើយតែមកឡានចេញទៅយកតែម្ដងបងប្អូនបាទជ្រកគោល្អល្អទិញស្រួលលក់ស្រួលបងប្អូនបាទនេះចាស់កាត់នេះបាទចាស់កាត់បាទគាត់ថាទិញមកនេះរៀងជ្រុលថ្លៃបាទកាលមុនមុនទិញលក់ម្សាចំណេញច្រើនតែឡើយវិញនេះទិញមកទៀតទិញគេពីកាលមុនសង្គ្រាមមកអាងយកមកប្រុសមកថែមើលទៅបានពី2ខែទៅចំណេញខ្លះទៅអញ្ចឹងដល់វគ្គនេះអត់បានចំណេញច្រើនទេបាទដូចចំណេញបាន10 10000 10 10000ឯម្ដងបាទតែកុំឲ្យតែខាតបងប្អូនបាទបងប្អូនគាត់ទិញមកថ្លៃគាត់អត់មានអ្នករ៉ូស៊ីគាត់ទិញមកទិញមកបានតែប្រហែលខែលក់វិញខាតច្រើនក៏មានបងប្អូនបាទតែសម្រាប់ឈ្មោះឈ្មោះគាត់ចេះលក់ចេះដូរទៅបាទណាគាត់ខាតគាត់ຕົកទៀតអាណាចំណេញគាត់លក់ទៅអញ្ចឹងទៅតែកូនគាត់ទិញថ្លៃអទិញញាស់ថ្លៃច្រើនណាចាំមួយខែពីរខែមិនបានដើមផងបាទតែទៅមិនយើងត្រូវការងាររុស្ស៊ីវាមានខុសមានត្រូវយ៉ាងតែដូចខ្ញុំខ្ញុំប៉ះណាដល់គោគេលក់ឲ្យថោកយើងមើលទៅឃើញអត់ហ៊ានគេហ៊ានយកឃើញថ្លៃទៅដល់ពេលអាប៉ាណាគោគេថ្លៃទៅយើងមើលឃើញថោកយកមកខាតទៅអញ្ចឹងការរុស្ស៊ីវិញចឹងឯងវាអត់ទៀងបាទมันមានអាណាថារុស្ស៊ីมันមានខាតទេបងបាទមានខាតមានចំណេញទៅវិញទៅមកនេះប៉ុន្តែពេលយើងរុស្ស៊ីទៅច្បាស់ទៅវាសឿមទៅវាលេងសូវខាតណាបាទខាតវាតិចជាងចំណេញបើយើងមើលឃើញខាតគឺយើងអត់យកទេអញ្ចឹងមិនថារុស្ស៊ីបែបមួយទៅយើងច្បាស់បាទហើយគាត់ទិញគាត់គាត់អ្នកទិញប្រុសគាត់ទៅទិញតែពីឈ្មួញដែរណាបើគាត់ទិញតាមផ្ទះរឿងថ្លៃយ៉ាងសមធូរគ្រាន់ពេលអញ្ចឹងទៅពិបាកដែរគេជួយពីគាត់បន្តបន្តអញ្ចឹងហើយបាទតែបើទិញបានផែនស្អាតផែនល្អអាហ្នឹងចេះចិញ្ចឹមបានងាយចំណេញហើយបងប្អូនបាទចាំមិនថាខ្ញុំថាបងប្អូនត្រូវការតង់ទិញប្រុសទិញមី សម្បកធំធំខ្ពស់ពោះស្រស់ស្គមស្គមទៅក៏យើងទិញមកតម្លៃសមរម្យយកមកថែទៅក៏ចំណេញច្រើនដែរប៉ុន្តែគាត់ថាថែគោតែមួយច្រកកដោសុតក៏វាពិបាកដែរអ្នកតែចិញ្ចឹមបើយើងថែអាផែនស្អាតផងស្គមទៅទិញតម្លៃសឹងសមមកធំក៏បានធំហើយផែនចាំក៏ស្អាតនោះលក់កាន់តែបានចំណេញមកឡើងឡានណាបាទគាត់ថាទូទិញភ្លាមដឹកភ្លាមភ្លាមដែរបងអត់ចាំយូរទេបងណាបាទបាទនេះនឹមដូចគុណភ្លោះឥឡូវមកដល់ផ្ទះហើយមកដល់ផ្ទះហើយបាទមកដល់ផ្ទះបានប្រហែលជាកន្លះម៉ោងបាទប្រហែលកន្លះម៉ោងក៏មានបាទត្រូវតម្លៃមួយទៅក៏មួយដឹកតទៅទៀតទៅបាទនេះចឹងគាត់ថាហេទូទិញស្រួលលក់ស្រួលទេបងប្អូនបាទអញ្ចឹងបងប្អូនមានគោមានលក់តាក់ទៅមកបាទខែសង្គ្រាមក៏យើងនៅដើរទិញជូនបើយើងមិនទិញគិតនឹងទៅលក់ទៅឯណាបាទបើគិតស្គាល់យើងតាក់ទៅយើងយើងទៅទិញជូនគិតបាទដើម្បីគិតមានលុយប្រើប្រាស់បាទហើយតម្លៃដូចបងប្អូនបានឃើញអញ្ចឹងបាទតម្លៃគឺយើងទិញមកល្មុំគាត់មកលក់បានយើងក៏ទទួលយកបានគាត់ទទួលយកបានបាទมันមានការបង្ខិតបង្ខំអីទេបាទការរកស៊ីហ្នឹងឯងអ្នកលក់បកែលក់លក់បានថ្លៃអ្នកទិញបកែទិញទិញបានថោកអង្គការចរចានោះទេបាទដូចធ្វើសង្គ្រាមអ្នកលក់ចង់បានថ្លៃអ្នកទិញចង់បានថោកច្បាប់គេតែប៉ុណ្្នឹងឯងដល់ពេលអាចារ្យឲ្យពោដូចគ្នាអាចារ្យពោថាធ្វើឲ្យកូនរកស៊ីមានបានទិញថោកលក់ថ្លៃណែអាហ្នឹងច្បាប់វិញហ្នឹងហើយអញ្ចឹងបងប្អូនបាទការរកស៊ីដូចគ្នាដែរហើយមិនប្រកាសយើងទិញបានថោករហូតក៏យើងមិនប្រកាសយើងទិញថ្លៃជាងគេរហូតដែរបាទអញ្ចឹងរកស៊ីវាមានខុសមានត្រូវបាទមានចំណេញមានខាតបាទជួនណាយើងសៃយើងល្អយើងហេងទៅទៅទៅគេកាត់តម្លៃទៀបមកយើងតតែបន្តិចត្រូវទៅអ្នកណាណាអូនដាក់នោះគេកាត់ឡើងខ្ពស់ហើយតគេចាប់បន្តិចយកមកដែរខាតទៅក៏មានដែរបាទអញ្ចឹងរកស៊ីវាមានខុសមានត្រូវមានខាតមានចំណេញជារឿងធម្មតាទេបងប្អូនបាទប៉ុន្តែសំខាន់ចង់បញ្ជាក់ប្រាប់បងប្អូនថាខ្ញុំទិញគោចេញចូលរាល់ថ្ងៃខាតក៏ទិញចំណេញក៏ទិញបាទតូចក៏ទិញធំក៏ទិញស្គមក៏ទិញថិតក៏ទិញអាក្រក់ក៏ទិញស្អាតក៏ទិញបាទទិញទាំងអស់បាទទិញរាល់ថ្ងៃបាទមួយខែសថ្ងៃថាមានពេលបងប្អូនហៅមកខ្ញុំទៅមើលជូនតែម្ដងបាទបាទខុសត្រូវវាជារឿងមិនមិនមិនជាបញ្ហាទេបងកុំហើយខ្លាចហៅទៅទិញត្រូវអីខាតតាំងអត់បញ្ហាទេបងប្អូនការរកស៊ីដូចថាមានខុសមានត្រូវមានខាតមានចំណេញតែមើលជូនដល់កន្លែងជិះបើបើថាទិញតាមទូរស័ព្ទវាមានខុសមានត្រូវយើងទីមិនត្រូវទេ50%ទៅថាបងប្អូនផ្ញើរូបគោមកខ្ញុំឲ្យតម្លៃទៅខុសច្រើនគាត់ឈប់តមកយើងអញ្ចឹងយើងអត់ទៀងទេបងការរកស៊ីមើលតាមទូរស័ព្ទយើងអត់ច្បាស់100%ទេបាទតែបើថាបងប្អូនចង់ច្បាស់ប្រកបក៏យើងទៅមើលផ្ទាល់នឹងកន្លែងបើថាខ្ញុំទៅមើលផ្ទាល់នឹងកន្លែងមិនហ៊ានយកហ្នឹងថាគោថ្លៃថោកមកតែតាមទូរស័ព្ទដូចថាបញ្ជាក់ខ្ញុំមិនមិនមិនច្បាស់លើសទេបងប្អូនបាទនេះនិយាយទៅគោនេះឃើញទេបាទស្អាតស្អាតណាស់បងស្អាតមែនទេបាទល្អល្អបាទមកដល់ភ្លាមគឺមិនយូរទេបងប្អូនបាទក៏យើងរៀបចំបាទចាប់ដាក់គោយន្តដឹកបន្តទៅទៀតបងណាបាទអត់មានបានដេកបញ្ចុះទេគោអស់នេះបាទគោល្អគោស្អាតមកក្រោះនេះធូរលក់លឿនណាបងបាទលក់លឿនណាបាទគឺលក់ឲ្យភ្លាមគឺទេសួរច្រើនណាបាទនេះឡើងហើយបាទរៀបចំដឹកឡើងឡើងគោយន្តបាទអាប៉ូលីសដឹកឡើងទៅបាទប៉ៅបងប្អូនថ្លៃអាប៉ៅនេះស្អាតណាស់ម្លំនេះស្មើគ្នារោលបាទចឹងបងប្អូនកុំភ្លេចចង់បានគោល្អក៏តាក់ទងមកបាទមានគោល្អគោផែនចាំអីបាទតាក់ទងនេះទូបានបងប្អូនបាទទិញយកបន្លាយលក់ចាំតទៀតបងប្អូនណាបាទនេះចឹងវីដេអូមានតែប៉ុណ្្នឹងឯងបងបាទអរគុណចាំបាទ។